ជម្រាបសួរបងប្អូនប្រិយមិត្តទាំងអស់គ្នានៅក្នុងវេលាថ្មីនេះ ជាងបានទស្សនាហើយវត្តមានរបស់កីឡាករចាន់រតនាបាទនឹងឡើងប្រកួតប៉ះកីឡាករចិនដែលមានឈ្មោះថាស៊ីវៃគឺការប្រកួតដែលនឹងធ្វើឡើងនៅថ្ងៃទី18ខែធ្នូឆ្នាំ2020បាទអញ្ចឹងគឺសររយៈពេលមិនដល់មួយខែទេនឹងការប្រកួតនឹងចាប់ផ្ដើមហើយប្រិយមិត្តទាំងអស់គ្នាហើយឃើញថាសម្រាប់ឆ្នាំរតនាបាទទោះបីជាមិនមានការប្រកួត មកតាំងពីឆ្នាំទៅបាទគឺឆ្នាំទៅគឺគាត់ប្រកួតចុងក្រោយហ្នឹងគឺគាត់ខំប្រឹងប្រែងហ្វឹកហាត់មែនតើបាទដូចប្រិយមិត្តដឹងស្រាប់ហើយថាចរតនាគាត់មានគ្រូបង្វឹកគាត់ច្រើនបាទមានគ្រូបង្វឹកផ្នែកកាយសម្បទាក៏មានផ្នែកសុខនិងផ្នែកភាពអត់ធ្មត់និងផ្នែកចំបាប់អញ្ចឹងគឺធ្វើឲ្យកីឡាកររូបនេះបាទហ្វឹកហាត់បានខ្ជាប់ខ្ជួននិងហ្វឹកហាត់បានគ្រប់ជ្រុងជ្រោយក្នុងការត្រៀមខ្លួន ពិសេសគឺកម្មវិធីវ៉ាន់ឆេមពីនស៊ីបនេះតែម្ដងអញ្ចឹងសង្ឃឹមថាលើកនេះកីឡាករចាន់រតនាបាទការប្រកួតនេះគាត់នឹងអាចទទួលបានលទ្ធផលល្អកាលណាបើគាត់ឈ្នះគឺគាត់នឹងមានឱកាសបាទឡើងទៅកាន់ការប្រកួតដណ្ដើមខ្សែក្រវ៉ាត់ថែមទៀតផងបាទនៅពេលក្រោយអញ្ចឹងជូនពរឲ្យចាន់រតនាបាទនឹងទទួលបានលទ្ធផលល្អក្នុងការប្រកួតនាពេលខាងមុខនៅក្នុងខែធ្នូនេះខ្ញុំបាទក៏សូមបញ្ចប់នៅព័ត៌មានកីឡាជាតិដែលនិយាយតាក់
ងប្រិយមិត្តទាំងអស់គ្នាកុំភ្លេចចុច Subscribe ហើយដាក់សញ្ញាកណ្ដឹងម្នាក់មួយផងដើម្បីទទួលបាននៅវីដេអូថ្មីនិងភ្លាមៗមុនគេពី Channel SokhengReader សូមអរគុណសម្រាប់ការទស្សនាសូមជម្រាបលា